ចុចទៅមុខបោតំតាមីនេះមិនសុំខៃទេបោដៅមិនទៅបោអត់ឡាប់ទីបាត់ជឿទេដាក់មិនបើឡើងលើផ្កាមកទេមិនបើឡើងលើផ្កាអានេះដាក់មកដាក់អាហាមហើយថតវិញទៅ